Ok អ្នកទាំងអស់គ្នាក្បែរសង្សារថ្មីមិនដូចសង្សារចាស់ Official Lyric Video by Eno6 ហើយ E6 នេះគឺមកពីពាក្យ Eno6 ផងដែរអញ្ចឹងយើងទើបតែដឹងថាក្រុមរបស់គាត់ទើបទទួលសមាជិកថ្មីដើម្បីពង្គ្រប់ដល់6នាក់ឯងជា Eno Snore ពីព្រោះថាសម្លេងគាត់គឺស្រដៀងពួកគាត់សម្លេងរបស់ពួកគាត់គឺស្រដៀងស្តៀង Eno ខ្លាំងមែនតើអញ្ចឹងកុំឲ្យខាតពេល review យើងចូលទៅ reaction bot នេះទាំងអស់គ្នាពីព្រោះថាជា bot ថ្មីទី1របស់ Eno Snore ផងដែរពីព្រោះថាពួកគាត់បានចេញ bot 4នាក់5នាក់កាលពីប្រហែលមុននេះហើយឥឡូវនេះគឺជា bot ថ្មីមួយទៀតដើម្បីសម្រាប់ Eno Snore ដែលមានវត្តមាននៅក្នុង team Eno6 ផងដែរតោះកុំឲ្យខាតពេល review ចូលទៅ reaction របស់ខ្ញុំទាំងអស់គ្នា Big Boss Uncle អូខេbot នេះជាងមកគឺជា bot set មនុស្សចេតនាហើយយើងដឹងហើយថាសម្លេង Eno tune របស់គាត់ vibe របស់គាត់យ៉ាងដូចម្ដេចអ្នកទាំងអស់គ្នាជា fan របស់គាត់គឺពិតជាដឹងទាំងអស់គ្នាហើយនេះជា Eno Snore ផងដែរតែចិត្តស្នេហ៍បារម្ភដល់ដែរសុបមិនឃើញតែអារម្មណ៍ឆ្លូពេលនៅចិត្តគ្នាប្រច័ណ្ឌខ្វែងគុំនឹកទួងតែងមិនជានាមមិនទុកចិត្តគឺមានតែឆ្លូអ្នកថ្មីមកដល់ជាបាច់ចិត្តដែលសោពីចាំងនាងសួរច្រើនណាស់ថាហេតុអ្វីបែកពីអ្នកអញ្ចឹងភ័យក្រែងចិត្តខ្លាចអារម្មណ៍បាំងធ្វើយ៉ាងម៉េចមានតែបន្លំនេះជា Eno លក់ចង្រិតដែរអ៊ីហើយសម្រាប់គាត់គឺ style Eno មក copy តែម្ដងទោះមានអ្នកថ្មីល្អប៉ុណ្ណាចិត្តនៅជាប់តានលិចមិនទាន់បានកាយវិការ Eno សុខសាន្តរបស់គាត់បងថ្មីល្អតែមិនដូចក្បែរសង្សារចាំងអារម្មណ៍ពេលខ្លាំងអមអ្នកថ្មីមិនលះដាក់គ្នាច្រមកជាប់ធ្វើតែបេះដូងបែរណាស់ពុំងាយឬក៏ខ្ញុំជាមនុស្សអាត្មានិយមបើយើងនិយាយពីវីដេអូនេះគឺលយមែនតើយើងថតនៅលើឡានក្រុងហើយអត់មានដំបូលទេយើងដាក់កៅអីអង្គុយហើយថតបដាគឺលយមើលទៅរសជាតិថ្មី vibe ថ្មីវីដេអូមួយនេះគ្នាច្រើនខែតែចិត្តស្នេហ៍បារម្ភដល់តែសូបមិនឃើញតែអារម្មណ៍ឆ្លូពេលនៅចិត្តគ្នាប្រច័ណ្ឌខ្វែងគុំនឹកទាស់តែងមិនជានេះអូខេសម្រាប់សំឡេងEno Snore ហើយនៅក្នុងមួយ bot នេះគឺគាត់មិនមែន copy មកទាំងស្រុងទេបើសំឡេងទៅនឹងស្រដៀងទៅនឹង Eno ប្រហែលជា 80% ទេហើយ 20% ទៀតជាសំឡេងរបស់គាត់ផ្ទាល់គឺលយខ្លាំងមែនតើគាត់មិនមែន copy មកទាំងស្រុងទេអញ្ចឹងនេះគឺជា style របស់គាត់ហើយសំឡេងរបស់គាត់គឺលយដែរអែមខ្លាំងមែនតើសម្រាប់ពួកគាត់គឺលក្ខណៈថាបើធាត់តិចទៀតឲ្យដូចនឹង Eno គឺដូចទាំងរូបរាងដូចទាំងសំឡេងទាំងកាយវិការគឺសឹងតែ Eno ទាំងអស់មិនទុកចិត្តគឺមានតែឆ្លុះអ្នកថ្មីមកដល់ជាបាចិត្តដែលសល់ពីចាស់នាងសួរច្រើនណាស់ថាហេតុអ្វីតែគាត់រៀងអៀនកាមេរ៉ាតិចម្ដងនេះ Eno Snore ខ្លាចអារម្មណ៍គាត់ផ្សេងគឺគាត់ធ្លាប់ចូលទៅក្នុង music video អីផ្សេងគឺគាត់តែហើយបងនេះគឺកាយវិការគាត់ Eno copy តែម្ដងកាយវិការគាត់គឺរស់រវើកតែម្ដងដូច Enoចិត្តនៅជាប់តានលិចមិនទាន់បានឈឺណាសង្សារថ្មីល្អតែមិនដូចក្បែរសង្សារចាំងអារម្មណ៍ពេលខ្លាំងអមអ្នកថ្មីមិនលះដាក់គ្នាច្រមកជាប់ធ្វើតែបេះដូងបែរនឹកពុំងាយឬក៏ខ្ញុំជាមនុស្សអាត្មានិយមសុំតោទោះបែកគ្នាក៏នឹកដល់អូនសុំតោដល់កូនចិត្តមួយនេះភ្លេចអូនមិនបានពុំមានអ្នកថ្មីល្អប៉ុណ្ណាចិត្តនៅជាប់តានភ្លេចមិនទាន់បានឈឺណាសង្សារថ្មីល្អតែមិនដូចក្បែរសង្សារចាំងអារម្មណ៍ពេលខ្លាំងអមអ្នកថ្មីមិនលះដាក់គ្នាច្រមកជាប់ធ្វើតែបេះដូងបែរនឹកពុំងាយឬក៏ខ្ញុំជាមនុស្សអាត្មានិយមអូខេអ្នកទាំងអស់គ្នា bot នេះបានបញ្ចប់ហើយ
ហើយអ្វីដែលខ្ញុំសង្កេតឃើញថាការ develop មកសារជាថ្មីរបស់ Eno មួយរយៈពេលក្រោយនេះគឺមានការទទួលការចាប់អារម្មណ៍ច្រើនខ្លាំងមែនទែនតាំងពីគាត់នៅម្នាក់ឯងចាប់ផ្ដើមគាត់ប្រមូលបានជា team 2 ទៅ 3 នាក់ហើយមកចុងក្រោយ 4 នាក់ហើយឥឡូវនេះឡើងដល់ 6 នាក់មានការផ្ទុះការគ្រប់គ្រងគាត់សាឡើងវិញខ្លាំងមែនទែនហើយបើការពីមកវឹកមុនដែលជា fan របស់គាត់ដែលគាត់ចេញបទចម្រៀងមកមួយគឺលយខ្លាំងមែនទែនការពីដែលតាមខ្ញុំចាំដូចជាមុនគាត់នៅក្នុងផលិតកម្ម Sunday ឬក៏យ៉ាងណាទេអាបទ collab ក្រហមអីហ្នឹងគឺសំឡេង tune របស់គាត់គឺលយខ្លាំងមែនទែនពិបាកនឹងមានអ្នកដែលមាន tune សំឡេងដូចទៅនឹងគាត់ខ្លាំងមែនទែនអូខេអ្វីដែលខ្ញុំ reaction ហ្នឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្តហើយបើសិនបើមានចំណុចខ្វះខាតយ៉ាងណាកុំភ្លេចជួយ comment recommend ខ្ញុំខាងក្រោមផងដើម្បីស្ថាបនាខ្ញុំដើម្បីយើងកែលម្អទាំងអស់គ្នាដើម្បីឲ្យវីដេអូកាន់តែមានការលយបន្ថែមពីលើនេះទៀតអូខេជួបគ្នានៅវីដេអូក្រោយ Bye